and dreidel I shall play. It has a lovely body with legs so short and thin. When it is so tired, it drops and then I win. Oh, dreidel, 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 I made it out of clay. And when it's dry and ready, then dreidel I shall play. My dreidel's always playful, it loves to dance and spin. A happy game of dreidel, come play now, let's begin. Oh, dreidel, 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 I made it out of clay. And when it's dry and ready, then dreidel I shall play. Oh, dreidel, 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 I made it out of clay. And when it's dry and ready, then dreidel I shall play. Do you look to know? ແລະນໍາឲ្យខ្ញុំរៀនគម្រូរៀនអីណាវាចម្រោះក្រោយពេលត្រឡប់ពីប្រទេសយូហ្គោស្លាវីមកប៉ារីវិញសាឡុតសបានចាប់ផ្ដើមសោះអង្គើនឹងការរៀនសូត្រនៅសាលាហើយបែរមកចាប់អារម្មណ៍នឹងរឿងនយោបាយវិញសូម្បីតែសាឡុតសខ្លួនឯងក៏បានអះអាងដែរថានៅពេលនៅប្រទេសបារាំងគាត់រៀនឲ្យបានត្រឹមតែជាប់មជ្ឈមភាពដើម្បីកុំឲ្យគេផ្ដាច់អាហាររូបករណ៍តែប៉ុណ្ណោះចំណែកឯពេលភៀសច្រើនផ្សេងទៀតគាត់ចំណាយទៅលើការអានសិភើដែលតាក
្រៀមលោកលើកទី2លោកដឹងហើយដូច្នោះមួយផ្នែកខ្ញុំរៀនយកថាបួមួយផ្នែកទៀតខ្ញុំដើរមួយសភើមួយសភើទី1អាម៉ាត់លីសែនអត់ពីលោកសភើចាស់ចាស់អត់ទីហោដូចជា La Grande Révolution Française ម្យ៉ាងទៀតនៅពេលនោះស្លុតសបានស្គាល់ជួនមុំនឹងគេមិនសាក់ដែលបានមករៀននៅប្រទេសបារាំងតាំងពីឆ្នាំ1946យោងតាមលោក David Chandler និស្សិតទាំងពីររូបនេះបានចេះឥទ្ធិពលយ៉ាងច្រើនលើផ្នត់គំនិតបែបជាតិនិយមនិងបែបកុម្មុយនីសរបស់សាឡុតសជួនមុំគឺជាសិស្សដ៏ឆ្នាំមួយរូបខាងផ្នែកវិទ្យាសាស្ត្រហើយបានចូលជាសមាជិកបកកុម្មុយនីសបារាំងនៅឆ្នាំ1951ចំណែកលោកគេមិនសាក់វិញក៏ជាសិស្សដ៏ឆ្នាំម្នាក់ដែរក៏ប៉ុន្តែខាងអក្សរសាស្ត្រលោកគេមិនសាក់គឺជាមនុស្សស្រឡាញ់ចូលចិត្តគំនិតនយោបាយបែបឆ្វេងនិយមក៏ប៉ុន្តែគាត់មិនមែនជាជនកុម្មុយនីសនោះទេទោះជាយ៉ាងនេះក៏ដោយនៅក្នុងបទសម្ភាសន៍ជាច្រើនជាពិសេសបទសម្ភាសន៍ជាមួយនឹងវិទ្យុអាស៊ីសេរីលោកគេមកសាក់ខ្លួនលោកផ្ទាល់បានអះអាងថាគំនិតនយោបាយមួយចំនួនរបស់សាឡុតសគឺទទួលឥទ្ធិពលពីលោកសាឡុតសបានស្គាល់លោកគេមកសាក់តាមរយៈអៀងសេរីដែលបានមកដល់ទីក្រុងប៉ារីនៅចុងឆ្នាំ1950គឺនៅពេលដែលអៀងសេរីបានទៅសុំឲ្យគេមកសាក់ជួយរកជួលបន្ទប់មួយឲ្យសាឡុតសគេមកសាក់ក៏បានជួយសាឡុតសឲ្យរកបានបន្ទប់ជួលមួយនៅទៅមកផ្ទះរបស់គាត់នៅផ្លូវលើទលីយេនៅក្នុងសង្កាត់ទី15ក្នុងក្រុងប៉ារីក្រោយមកសាឡុតសបានចូលរួមនៅក្នុងការប្រជុំរបស់ក្រុមនិស្សិតកុម្មុយនីសដែលតែងតែរៀបចំធ្វើនៅក្នុងផ្ទះរបស់លោកគេមិនសាក់ដើម្បីរៀនសូត្រពីទ្រឹស្ដីកុម្មុយនីសក្រុមនេះមានឈ្មោះថាក្រុមម៉ាក់ស៊ីសត្រូវបានបង្កើតឡើងនៅដើមឆ្នាំ1951តាមគំនិតផ្ដួចផ្ដើមរបស់អៀងសេរីនិងរ៉ាត់សមឿនអ្នកចូលរួមនៅក្នុងការប្រជុំនេះភាគច្រើនដូចជាសៀងអានយុនសឿនមៃម៉ាន់ហ៊ូយុនជួនមុំនិងតូចភឿនសុទ្ធសឹងតែជាសមាជិកបកកុម្មុយនីសបារាំងអ្នកខ្លះទៀតដូចជាលោកគេមិនសាក់ជាដើមមិនមែនជាសមាជិកបកកុម្មុយនីសនោះទេសាឡុតសវិញក៏នៅមិនទាន់ចូលក្នុងបកកុម្មុយនីសបារាំងដែរនៅពេលនោះពួកគេចូលរួមនៅក្នុងការប្រជុំនេះក្នុងនាមត្រឹមតែជាមិត្តភក្តិប៉ុណ្ណោះយោងតាមលោកគេមិនសាក់ដែលជាម្ចាស់ផ្ទះសាឡុតសមិនសូវដែលបានចូលរួមនៅក្នុងការប្រជុំនេះទៀងទាត់ប្រមាណនោះទេនៅក្នុងការប្រជុំនេះទៀតសោតសាឡុតសក៏មិនមានបញ្ចេញគំនិតអ្វីដែលនាំឲ្យគេចាប់អារម្មណ៍នោះដែរនៅចន្លោះឆ្នាំ1950ដល់ឆ្នាំ1952ការប្រជុំមុខដាក់គ្នារវាងសម្ដេចនរោត្តមសីហនុនិងគណៈបកប្រជាធិបតេយ្យបានកើតមានឡើងកាន់តែខ្លាំងឡើងៗនៅឆ្នាំ1950អៀវកឺប្រ
ប្រធានគណៈបកប្រជាធិបតេយ្យត្រូវបានគេលោកធ្វើឃាតអិសរជនមួយរូបរបស់គណៈបកប្រជាធិបតេយ្យគឺសិនអុកថាញ់ដែលបារាំងបានដោះលែងពីប្រទេសបារាំងឲ្យមកកម្ពុជាវិញនៅចុងឆ្នាំ1961បានរត់ទៅបង្កើតចលនាតស៊ូមួយក្នុងព្រៃស្ថិតនៅក្នុងខេត្តសៀមរាបនៅខែមីនាឆ្នាំ1961នៅខែមីនាឆ្នាំ1965និស្សិតខ្មែរមួយចំនួនដែលកំពុងរៀននៅប្រទេសបារាំងបានសរសេរអត្ថបទចុះផ្សាយក្នុងទស្សនាវដ្ដីមួយឈ្មោះខេមរៈនិស្សិតរិះគន់សេចក្តីសម្រេចរបស់សម្តេចនរោត្តមសីហនុក្នុងការរំលាយសិភានេះស្លុតសតដែលប្រើឈ្មោះសង្កាត់ថាខ្មែរដើមក៏បានសរសេរអត្ថបទមួយរិះគន់របបជានិយមយ៉ាងខ្លាំងដែរលោកគីមិនសាវិញបានសរសេរសម្បត្តិចំហមួយច្បាប់ក្នុងនាមខេមរៈនិស្សិតផ្ញើថ្វាយនឹងរិះគន់សម្តេចនរោត្តមសីហនុនៅខែសីហារាជរដ្ឋាភិបាលក
ក្រោយពីអាហារឧបករណ៍ត្រូវបានកាត់ផ្តាច់និស្សិតមួយចំនួនដូចជាអៀងសេរីហ៊ូយុននិងសុនសិនជាដើមបានសម្រេចបន្តការសិក្សានៅក្នុងប្រទេសបារាំងតទៅទៀតផ្ទុយទៅវិញនិស្សិតមួយចំនួនទៀតដូចជាសឡុតសយុនស៊ឺនិងរ៉ាត់សឺមឿនជាដើមបានសម្រេចចិត្តឈប់រៀនហើយវិលត្រឡប់ទៅប្រទេសកម្ពុជាវិញដើម្បីតស៊ូប្រឆាំងនឹងអាណានិគមបារាំង ក៏ប៉ុន្តែក្នុងបទសម្ភាសន៍ជាមួយនឹងវិទ្យុអាស៊ីសេរីលោកគេបានសាបានអះអាងថាការដែលស្លុតសសម្រាប់ចិត្តវិលត្រឡប់ទៅកាន់ប្រទេសកម្ពុជាវិញនៅពេលនោះពីព្រោះមានជាប់ពាក់ព័ន្ធនឹងបញ្ហាផ្ទាល់ខ្លួនច្រើនជាងបញ្ហានយោបាយស្លុតសសម្លាញ់ស្រីម្នាក់រូបល្អអីចឹងហើយដល់មកស្រុកប្រាំងទៅគាត់នឹងចិត្តនឹងទៅជាប់និកទៅនាងនឹងជាដារ៉ាទីសូថាគេឲ្យត្រឡប់ទៅវិញគាត់នឹងចេញឈ្មោះមុនគេភ្លៀង
ក៏ប៉ុន្តែបានបន្តរស់នៅប្រទេសបារាំងរយៈពេលប្រាំខែទើបចេញដំណើរទៅប្រទេសកម្ពុជាយោងតាមលោកដេវីតឆេនឡឺគឺក្នុងអំឡុងពេលនោះឯងដែលស្លុតសបានចូលជាសមាជិកបកកុម្មុយនីស្តបារាំងក៏ប៉ុន្តែមិនមានអ្នកណាម្នាក់ដឹងច្បាស់តើតាស្លុតសចូលបកកុម្មុយនីស្តបារាំងនៅថ្ងៃណាខែណាឲ្យបានពិតប្រាកដនោះទេអ្នកណាជាអ្នកឧទ្ទិសនាមស្លុតសឲ្យចូលបក ក៏មានអ្នកណាដឹងច្បាស់ដែរក៏ប៉ុន្តែគេសង្ស័យថាអ្នកឧទ្ទិសនាមគឺជួនមុំដែលបានចូលបកកុម្មុយនីស្តបារាំងមួយឆ្នាំមុនស្លុតសនៅថ្ងៃទី15ខែធ្នូឆ្នាំ1960ស្លុតសបានឡើងកប៉ាល់ចាក់ចេញពីប្រទេសបារាំងឆ្ពោះទៅកាន់ប្រទេសកម្ពុជាវិញក្រោយពីបានចំណាយពេលអស់រយៈពេល ស្លុតសបានប្រឡូកចូលក្នុងជីវិតនយោបាយភ្លាមដោយមានប្រកបវិជ្ជាជីវៈអ្វីនោះទេស្លុតសបានតាក់ទងជាមួយនឹងផាំវ៉ាន់បាតំណាងបកកុម្មុយនីស្តឥណ្ឌូចិនដើម្បីសុំចូលជាសមាជិកបកដោយសារតែស្លុតសជាសមាជិកបកកុម្មុយនីស្តបារាំងស្រាប់បកកុម្មុយនីស្តឥណ្ឌូចិនក៏បានទទួលស្លុតសឲ្យចូលបកនៅខែសីហាឆ្នាំ1956ស្លុតសនឹងមិនភាក់ពីអ្នកទៀតដែលមកពីប្រទេសបារាំងដូចគ្នាគឺរដ្ឋសមឿននឹងយុនសឿន ក៏បានជួបរួមនៅក្នុងចលនាតស៊ូខ្មែរដែលថ្នាក់នៅបែកខាងកើតប្រទេសកម្ពុជាជាប់នឹងព្រំដែនវៀតណាមក្រុមនេះគឺជាសាខាដែលបានបំបែកចេញពីបកកុម្មុយនីស្តឥណ្ឌូចិនកាលពីឆ្នាំ1961ហើយស្ថិតក្រោមការគ្រប់គ្រងរបស់ពួកវៀតមិញហើយនោះហើយបានជាគេហៅថាពួកខ្មែរវៀតមិញប៉ែនសវណ្ណដែលទទួលបញ្ជាឲ្យទៅទទួលស្លុតសបានរំលឹកដូចនេះថា ខ្ញុំបានជួបគាត់មុនដំបូងហើយខ្ញុំអត់ស្គាល់គាត់ទេគាត់មកស្លុតសនៅថ្ងៃ5ខែទី16ឆ្នាំ1953នៅភូមិភាគនិរតីទិសថៃខាងស្នាក់លើក៏ឲ្យខ្ញុំនាំស្លុតសនឹងជូនចេញគាត់វិលនិរតីទិសមកតែបុគ្គលឲ្យគេពិការមកគេមកទទួលទៅបុគ្គលឲ្យលោកតាទូសមុទ្រនៅក្នុងចលនាតស៊ូនេះស្លុតសបានធ្វើការក្រៅមជ្ឈិបតរបស់ទូសមុទ្រដែលពេលនោះជាអនុប្រធានបកប្រជាជនបដិវត្តន៍ខ្មែរនៅពីនោះ សហការីដូចិតស្និទ្ធរបស់ស្លុតសគឺសុកធួហៅវ៉ុនវេតដែលក្រោយមកបានក្លាយទៅជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចក្រោមរបបកម្ពុជាប្រជាធិបតេយ្យនៅក្រោយសន្និសីទក្រុងហ្សឺណែវឆ្នាំ1969ដែលមានចែងអំពីការហាមឃាត់មិនឲ្យមានចលនាតស៊ូប្រដាប់អាវុធនៅលើទឹកដីកម្ពុជាស្លុតសនិងវ៉ុនវេតក៏បានចេញពីព្រៃធ្វើដំណើរចូលមកក្នុងទីក្រុងភ្នំពេញនៅពេលនោះពួកកុម្មុយនីស្តខ្មែរបានបង្កើតគណៈ
ស្លុតសដែលពេលនោះបានប្រើឈ្មោះសម្ងាត់ថាប៉ុលត្រូវបានបកគុំមុនីសកម្ពុជាចាត់តាំងឲ្យធ្វើការតាក់ទងជាប្រចាំជាមួយនឹងគណៈបកប្រជាធិបតេយ្យព្រោះក្នុងចំណោមថ្នាក់ដឹកនាំគណៈបកប្រជាធិបតេយ្យមានមនុស្សមួយចំនួនដូចជាលោកកេងវ៉ាន់សាក់និងជួនមុំជាដើមដែលស្លុតសធ្លាប់បានស្គាល់យ៉ាងជិតស្និទ្ធកាលពីនៅប្រទេសបារាំងក៏ប៉ុន្តែបកប្រជាជនរបស់ពួកកុម្មុនីសបានទទួលបរាជ័យនៅក្នុងការបោះឆ្នោតជាតិនៅឆ្
ក៏ថ្នាក់ក្នុងភាពតែតល់មើលមានការងារធ្វើអ្វីឲ្យប្រកបពជាគឺនៅពេលនោះហើយដែលស្លុតសចាប់ដើមចាប់យកអាជីពជាគ្រូបង្រៀន